សមាគមអ្នកផ្ដល់សេវាសុខាភិបាលឯកជននៅកម្ពុជាបានតបផ្សព្វផ្សាយនិងចូលរួមជួយពង្រឹងបង្កើនគុណភាពសេវាសុខាភិបាលក្រមសីលធម៌វិជ្ជាជីវៈខណៈឯកឧត្តមវិជ្ជាបណ្ឌិតឈុនមនីត្រូវបានបោះឆ្នោតជួបជាប្រធានសមាគមប្រចាំខេត្តត្បូងឃ្មុំ ពិធីនេះធ្វើឡើងនៅថ្ងៃទី 26 ខែមិថុនាឆ្នាំ 2022នៅសាលប្រជុំសម្រាប់ព្យាបាលនិងសម្ភពទេពនិមិត្តស្ថិតនៅក្រុងសួងក្រោមអធិបតីភាពអយ្យដំវិជ្ជាបណ្ឌិតងៅកាំងរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានប្រតិបត្តិសមាគមអ្នកផ្ដល់សេវាសុខាភិបាលឯកជននៅកម្ពុជាក្នុងការបោះឆ្នោតជ្រើសរើសប្រធានសមាគមសសឯកប្រចាំខេត្តត្បូងឃ្មុំដោយអនុម័តដល់ 18 លើ 18សំឡេងជាលទ្ធផលអយ្យដំវិជ្ជាបណ្ឌិតឈុនមន
kia chỉ anu prathien tì mùi, nâng lục vị trịa bật đất thay ra vi chỉ anu prathien tì pi. Bạn tốt bì ca lăng bật nhá chết rộng bỏ ai dụ đăng vị trịa bật đất chôn mân ní. Prathien xa mạc cung xô xô ai có bật trăm khai tập bồn khám môn thamay rực mốc. Ai dụ đăng vị trịa bật đất ngư càng. Prathien xa mạc cung bật tệ bạc nè bật đo xe vã sau khắp hị bà ai kết chốt nơi cầm phụ chí bàn lực lăng thà. Cô bấm nông nâng phê được cái châm bông rộng bỏ xa mạc cung. មន្ទីរពហុវិជ្ជាបាលមន្ទីរសម្រាប់ព្យាបាលមន្ទីរសម្ភពមន្ទីរព្យាបាលមាត់ថ្មិញបន្ទប់ពីគ្រូព្យាបាលជំងឺនិងសេវាសុខាភិបាលផ្សេងៗទៀតដែលមានច្បាប់អនុញ្ញាតធ្វើយ៉ាងណារួមគ្នាជាក្រុមដើម្បីការពារត្រឹមត្រូវក្នុងការអនុវត្តការងារក្នុងវិជ្ជាជីវៈសុខាភិបាលដោយផ្អែកលើច្បាប់និងក្រមសីលធម៌វិជ្ជាជីវៈជាចម្បងអាយុដងវិជ្ជាបណ្ឌិតបន្តថា សមាគមសសអៃកជាក្រុមប្រឹក្សាយោបល់ផ្នែកបច្ចេកទេសដោយសមាគមមានក្រុមការងារផ្នែកបច្ចេកទេសដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់និងសមស្របក្នុងការបណ្ដុះបណ្ដាលនិងចែករំលែកបទពិសោធន៍គ្នាទាំងការងារបច្ចេកទេសនិងការងារគ្រប់គ្រងសេវាឯកជនរបស់សមាជិកសមាគមនិងរួមចំណែកជាមួយរដ្ឋាភិបាលក៏ដូចជាមួយក្រសួងសុខាភិបាលក្នុងការផ្សព្វផ្សាយនិងចូលរួមអនុវត្តច្បាប់គោលនយោបាយប្រកាសឬសារាចរណែនាំនានារបស់ក្រសួងសុខាភិបាលជាងនេះទៅ
សមាជិកពេលមានតម្រូវការដើម្បីរំគ្នាវិនិយោគក្នុងវិស័យឯកជនក្នុងគោលបំណងពង្រឹងនិងពង្រីកសេវាសុខាភិបាលឯកជននៅកម្ពុជាឲ្យកាន់តែមានភាពជឿនលឿននិងទទួលបានការជឿទុកចិត្តពីប្រជាពលរដ្ឋទន្ទឹមនឹងនោះអាយុដងវិជ្ជាបណ្ឌិតងៅកាងបានសម្ដែងនៅការកោតសរសើរនិងវិយតម្លៃខ្ពស់ចំពោះការចូលរួមយ៉ាងសស្រាក់សស្រាំរបស់សមាជិកទាំងអស់ដែលបានបរិច្ចាគពេលវេលាកម្លាំងកាយចិត្តចូលរួមជាមួយសកម្មភាពសមាគមដើម្បីចូលរួមអភិវឌ្ឍវិស័យឯកជនក្នុងការផ្តល់សេវាសុខភាពប្រកបដោយការទទួលខុសត្រូវនិងការគោរពក្រមសីលធម៌វិជ្ជាជីវៈខ្ពស់ជូនប្រជាពលរដ្ឋយើងផងដែរសូមជម្រាបថានៅថ្ងៃដ៏ដែរនេះនៅខេត្តកំពង់ចាមក៏បានបោះឆ្នោតជ្រើសរើសប្រធានសមាគមនេះផងដែរក្នុងនោះលោកវិជ្ជាបណ្ឌិតណែមប៊ុនធឿនជាប់ជាប្រធានសមាគមលោកវិជ្ជាបណ្ឌិតសៅសំបូជាអនុប្រធានទី1និងលោកវិជ្ជាបណ្ឌិតអិនសែជាអនុប្រធានទី2